កាត់ដេរសូមស្វាគមន៍សូមជំរាបសួរដល់អតិថិជនទាំងអស់ជាទីគោរពនិងជាទីមេត្រីថ្ងៃនេះគឺចង់មក promotion បងប្អូនរយៈពេលមួយអាទិត្យចាចាប់ពីថ្ងៃនេះរហូតដល់ទៅថ្ងៃទី31ខែតុលាមានតម្លៃពិសេសសម្រាប់អតិថិជនដែលគាត់ជើញមកដល់ហាងផ្ទាល់នៅឈុតសម្លៀកបំពាក់ដែលច្នៃអំពីហូលខ្មែរមានដូចជាឈុតនៅលើនេះខ្ញុំឈុតនៅលើម៉ានកាឈុតដែលមានតាំងនៅក្នុងហាងដែលយើងច្នៃលក់ស្រាប់ៗតែម្ដងហើយនឹងឈុតប៉ាក់ឈុតអ៊ីតាលីឈុតអីគឺចាប់ពីថ្ងៃនេះរហូតដល់ថ្ងៃទី31ខែតុលាយើងដាក់ promotion ពិសេសចាបញ្ចុះតម្លៃចាប់ពី20រហូតដល់ទៅ50%សម្រាប់ហូលដែលមានឆ្នៃម៉ូដស្រាប់ៗនៅក្នុងហាងដែលមានលក់ស្រាប់ស្រាប់ free ដាក់ free សេរីជូនមួយស្អាតហើយលក្ខណៈពិសេសនៃការ promotion នៅក្នុងខែ10នេះចាតែខ្ញុំសូមជម្រាបបងប្អូនថាសម្រាប់អតិថិជនថ្មីឬក៏អតិថិជនចាស់ក៏ដោយដែលគាត់មានកណ្ដាលខ្លួនឯងមានហូលមានប្រមូលខ្លួនឯងតាមភាសាស្នាដៃជាមួយនឹងជាងកាត់ដេរដានម៉ារបស់យើងដែលជាហាងសម្លៀកបំពាក់ហាងកាត់ដេររបស់អ្នកម្ដាយខ្ញុំដែលមានអាយុកាលជាង20ឆ្នាំហើយចាអញ្ចឹងខ្ញុំធ្វើការ promotion ពិសេសសម្រាប់ហូលខ្មែរជាទូទៅតម្លៃឈ្នួលកាត់គឺ150ដុល្លារឡើងតែសម្រាប់អ្នកដែលគាត់មើលវីដេអូនេះមានកណាត់ហូលខ្លួនឯងឬក៏មកទិញហូលនាងខ្ញុំធ្វើការ promotion បញ្ចុះតម្លៃនៅសល់តែ99ដុល្លារទៅក្នុងមួយឈុតចានៅក្នុងមួយឈុតស្ដាប់អត់ច្រឡំទេហើយក៏ដែរបញ្ចុះរហូតដល់99ដែរសូមធ្វើការ promotion ត្រឹមតែមួយអាទិត្យទេបានទេចាប់ពីថ្ងៃនេះរហូតដល់ទៅថ្ងៃទី31ខែតុលាតែប៉ុណ្ណោះមកមុនបានមុនមកក្រោយអាចនឹងអស់ឱកាសព្រោះដោយសារអីយើងអាចដែរធ្វើការ promotion ទៅលើឈ្នួលកាត់ទេចាអញ្ចឹងប្រញាប់រងឡើងចំនួនមានកំណត់ហើយបើសិនជាបងប្អូនឃើញថាកាត់មកកាត់ស្អាតហើយចង់បានសម្លៀកបំពាក់ស្រាប់ៗក៏យើងមានដែរតម្លៃចាប់ពី30ដុល្លារឡើងទៅសម្រាប់យើងមានជាប្រភេទហូលអ៊ីតាលីក៏មាននេះដូចហូលអ៊ីតាលីអញ្ចឹងឈុតនេះគឺធូរធូរថ្លៃទេតម្លៃតែជាង30រៀលទេយើងមាននៅជាន់ខាងលើចាយើងមានប្រភេទប៉ាក់ចាមានប៉ាក់ឆ្នៃហើយស្រាប់ៗនៅជាន់លើទឺចាហើយយើងមានប្រភេទហូលខ្មែរសុទ្ធៗតែម្ដងបងប្អូននេះឲ្យមើលនេះម៉ានកាចាមើលក្រោយទៅបាននេះសុទ្ធតែជាប្រភេទហូលខ្មែរដែលយើងឆ្នៃសុទ្ធៗតែម្ដងហើយនេះបន្តការឡាយឲ្យខ្ញុំនៅការ review ជូនបងប្អូនទូទៅណាចាអញ្ចឹងកុំភ្លេចណាចង់បានសម្លៀកបំពាក់ខ្មែរដែលមានគុណភាពល្អបងប្អូនរវល់ចាអត់មានពេលកាត់អាចមកមើលមកលោបាននៅហាងដែលមានស្រាប់ស្រាប់តែម្ដងទៅចូលបានទៅតាមរៀបរបស់លោកអ្នកព្រាមព្រាមបានតែម្ដងណាចាកុំភ្លេចមកហាងតានម៉ាដែលមានផលិតស័យដ្ឋាននៅតាមបណ្ដោយផ្លូវទេផនចិត្តស្តុបតូតាចាស្តុបសំណង12ឬក៏តាក់ទងមកកាន់លេខទូរស័ព្ទ086 25 18និង25តាក់ទងលេខ Telegram ក៏បានដែរអរគុណច្រើនជម្រាបលា។